បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទតែងតែនិយមតាមដាននិកព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube កណាពេលនេះផងដែរនឹងវិលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹង Channel រៀមញូរបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាមួយណាជាអាយដល់អ្នកមកស្គាល់ប្រវត្តិត្រួសត្រាសកំពូលតារាកំប្លែងទាំង3ដួងដែលធ្វើឲ្យអ្នកសាច់ហៀទឹកភ្នែកទាំងមិនដឹងខ្លួនបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចុចแชร์បាទម្នាក់មួយ Subscribe ពីជើងនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះពុកម៉ែបងប្អូនជាពិសេសអ្នកដែលនិយមគាំទ្រនិងធ្លាប់បានទស្សនារឿងកំប្លែងខ្មែរច្បាស់ណាស់ពិតជាបានស្គាល់តារាកំប្លែង3ដួងដល់ល្បីល្បាញគឺនីកុយនីវ៉ាងដឺនិងនីពាក់មីដែលជាតារាកំប្លែងទាំង3ដួងនេះទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងពីសំណាក់មហាជនដោយសារតែទេពកោសលសម្ដែងនិងកាយវិការព្រមទាំងសំនួនវោហារស័ព្ទចាក់ទឹកមិនលិចដែលធ្វើឲ្យមហាជនណាដែលបានទស្សនាការសម្ដែងរបស់ពួកគាត់ហើយគឺសឹងតែពុំអាចទប់អារម្មណ៍សើចបានឡើយយ៉ាងណាមិញនៅថ្ងៃនេះខ្មែរលោតសូមនាំមកជូននៅប្រវត្តិត្រួសត្រាសរបស់តារាកំប្លែងទាំង3ដួងពីទីកន្លែងកំណើតនិងឈ្មោះពិតព្រមទាំងប្រវត្តិខ្លះៗដែលមានរៀបរាប់ដូចខាងក្រោមនេះបាទ1នីកុយឈ្មោះពិតជួងជីតារាកំប្លែងនីកុយមានឈ្មោះពិតប្រកាសថាជួងជីកើតនៅថ្ងៃទី2ខែមករាឆ្នាំ1957នៅស្រុកស្អាងខេត្តកណ្ដាលមានបងប្អូនមកកើតចំនួន7នាក់ចូលប្រឡូកក្នុងវិស័យសិល្បៈមុនដំបូងក្នុងឆ្នាំ1980តាមរយៈការលេងល្ខោនបាសាក់ក្រោយមកមួយរយៈក្រោយទើបលោកបានវិវត្តខ្លួនខ្លាយទៅជាតារាកំប្លែងដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងប្រទេសកម្ពុជារហូតដល់បច្ចុប្បន្ននេះសពថ្ងៃលោកមានក្រុមគ្រួសារដ៏កក់ក្ដៅនិងមានអាយុ64ឆ្នាំហើយ2នាយត្រង់ដើឈ្មោះពិតយិនសរឹមលោកគឺជាកូនប្រុសបង្កើតរបស់ស្ដេចកំប្លែងកម្ពុជាទសវត្ស60នាយត្រង់ដើដោយលោកបានដើរតាមគន្លងសិល្បៈកំប្លែងរបស់ឪពុករហូតទទួលបានឈ្មោះបោះសម្លេងខ្លាំងកាលពីទសវត្សទី90លោកបានទទួលមរណភាពដោយគិតមកទល់ពេលនេះមានរយៈពេល21ឆ្នាំហើយ3នីពមីឈ្មោះពិតចែមច័ន្ទតារាលោកកើតនៅឆ្នាំ1980មានស្រុកកំណើតនៅភូមិកំពង់រទេឃុំពពែស្រុកស្វាយទៀបខេត្តស្វាយរៀងមានឪពុកប្រកបមុខរបរជាកសិករមានបងប្អូន7នាក់ហើយលោកជាកូនច្បងគេនឹងបានរៀនត្រឹមថ្នាក់ទី9កាលនៅកុមារក្រោយពីការសិក្សាតែងតែទៅឃ្វាលគោជីក្ដាមជញ្ជាត់ត្រីដើម្បីជួយជីវភាពគ្រួសារលុះដល់អាយុ17ឆ្នាំក៏ធ្លាប់បានទៅបួសជាសាមណេរនៅឆ្នាំ2000បានលាចាកសិក្ខាបទហើយចូលធ្វើទិហេននៅបន្ទាយលង្វែកខេត្តកំពង់ឆ្នាំងហើយដល់ឆ្នាំ2003ក៏បានផ្លាស់ប្ដូរមកធ្វើជាកម្មករសំណង់វិញនៅក្រុមហ៊ុនមួយនៅភ្នំពេញដោយសារការខិតខំប្រឹងប្រែងធ្វើយ៉ាងខ្លាំងទីបំផុតក៏បានក្លាយជាមេការសំណង់នៅទីនោះក្រោយមកនៅថ្ងៃទីសំទុះនៅខែឧសភាសំទុះនៅថ្ងៃទី9ខែឧសភាឆ្នាំ2009
ក៏បានរៀបការមានកូនស្រីម្នាក់រហូតដល់ខែមេសាឆ្នាំ2010ក៏បានប្រឡងកំប្លែងជាប់នៅ CTN និងមានឈ្មោះល្បីល្បាញរហូតដល់សព្វថ្ងៃក្រោមការបណ្ដោះបណ្ដាជ្រុំជ្រែងពីលោកសុវណ្ណរទ្ធីហៅតាវីកទ័របាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយនឹងប្រវត្តិត្រួសរបស់តារាកំប្លែងបាទ3ដួងដែលប្រចាំបាទលភាពល្បីល្បាញនៅក្នុងប្រទេសកម្ពុជាជាចុងបញ្ចប់នៃព័ត៌មាននេះគូសូនធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាករុណានិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា